ស្នីការជុនជីទីក្រុបសម្រាប់ព័ត៌មាននៅពេលនេះគឺប៉ែប៉នទៅនឹងរដ្ឋភិបាលក្រុងប៉េកាំងបានជំរុញឲ្យក្រុមហ៊ុនអានក្រុបដែលមានលោកជែកម៉ាជាមេធំធ្វើការបំបាយកម្មវិធីទូទាត់ប្រាក់អលីផេឲ្យដាក់ដោយឡែកពីក្រុមហ៊ុនអានក្រុបនិងជំរុញឲ្យបង្កើតកម្មវិធីថ្មីមួយទៀតដើម្បីផ្តល់សេវាកម្មប្រាក់កម្ចីតាមប្រព័ន្ធអនឡាញដាក់ដោយឡែកនេះបើតាមការចិញ្ចែងផ្សាយដោយសារព័ត៌មានរយទ័រដែលបានចេញផ្សាយនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2021 រដ្ឋាភិបាលក្រុងប៉េកាំងបានជំរុញឲ្យក្រុមហ៊ុនអានក្រុបដែលមានលោកជែកម៉ាជាមេធំធ្វើការបំបាយកម្មវិធីទូទាត់ប្រាក់អលីផេឲ្យដាច់ដោយឡែកពីក្រុមហ៊ុនអានក្រុបនិងជំរុញឲ្យបង្កើតកម្មវិធីថ្មីមួយទៀតសម្រាប់បដិដល់សេវាកម្មប្រាក់កម្ចីតាមអនឡាញដាច់ដោយឡែកថ្មីផងដែរយោងតាមការចេញផ្សាយរបស់សារព័ត៌មានរយទើនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2021បានឲ្យដឹងថាផែនការនេះត្រូវបានរដ្ឋាភិបាលក្រុងប៉េកាំង ជំរុញឡើងក្នុងគោលបំណងចង់គ្រប់ដំដប់ទៅលើចរន្តសាច់ប្រាក់នៃការទូទាត់ប្រាក់របស់ក្រុមហ៊ុនអានគ្រុបជាពិសេសគឺកម្មវិធី Alipay ចំណែកឯការជំរុញឲ្យបង្កើតកម្មវិធីបដល់ប្រាក់កម្ចីថ្មីនោះត្រូវបានប្រភពចិត្តស្និទ្ធបញ្ហាបានដឹងថានឹងមានការចូលរួមពីសំណាក់រដ្ឋអភិបាលចិនមានន័យថាកម្មវិធីនោះមិនមែនស្ថិតក្រោមការគ្រប់គ្រងនឹងមើលថែតែម្នាក់ពីសំណាក់ក្រុមហ៊ុនអានគ្រុបឡើយមួយវិញទៀតគឺរដ្ឋអភិបាលចិនគ្រប់គ្រងទៅលើការបដល់ប្រាក់ ជ័យតាមអនឡាញព្រោះគន្លងមកសកម្មភាពមួយនេះมันស្ថិតក្រោមការតាមដានរបស់នាយត្តកោចិនឡាយក្រុមអ្នកខ្លាប់មឺបានយល់ឃើញថាសកម្មភាពរបស់រដ្ឋអភិបាលក្រុងប៉េកាំងគឺមានបំណងចង់ត្រួតពិនិត្យនឹងតាមដានរាល់សកម្មភាពរបស់ក្រុមហ៊ុនអែនក្រុបពាក់ព័ន្ធទៅនឹងករណីកិច្ចខ្វះការបងពុននិងការកេងប្រវ័ញ្ញាញាគួរបចាំផងដែរថាអែនក្រុប មានបំងចង់ឈានចឹងចូលទីផ្សារហ៊ុនប៉ុន្តែត្រូវបានរដ្ឋអភិបាលចិនបង្អាក់នឹងធ្វើការសើបអង្កេតលើក្រុមហ៊ុនអាលីបាបាក្រុមដែលជាក្រុមហ៊ុនមេព្រមទាំងធ្វើការ phạt ពិន័យជាទឹកប្រាក់ចំនួន2.7ពាន់លានដុល្លារអមេរិកបက်ព័ន្ធទៅនឹងប័ណ្ណល្មើសប្រกฏប្រជាញដោយមិនស្មោះត្រង់